បាទជាបឋមខ្ញុំកណាសូមក្រាបថ្វាយបង្គំព្រះធេរានុធេរៈគ្រប់ព្រះអង្គនិងសូមគោរពជំរាបសួរបងប្អូនជនរួមជាតិទាំងអស់ជាទីគោរពស្រឡាញ់បាទថ្ងៃនេះខ្ញុំសូមចូលរួមយោបល់តាក់ទងទៅនឹងរឿងប្រៃជីកដែលមានឈ្មោះថាប្រៃជីកហ្វូណនតេជោអញ្ចឹងប្រៃជីកនេះតើជារឿងដែលយើងគួរជីកឬជារឿងដែលយើងមិនគួរជីកហើយតាមដែលខ្ញុំតាមដានមកគឺមានការគ្រប់គ្រងនិងមានមតិជំទាស់ដោយលើកហេតុផលផ្សេងសម្រាប់ខ្ញុំវិញมันមានអីជំទាស់ទេតាក់ទងទៅនឹងការអភិវឌ្ឍជាតិពីព្រោះជាធម្មតាប្រទេសជាតិមួយគឺយើងត្រូវរិះរកគ្រប់មធ្យោបាយគ្រប់បែបយ៉ាងដើម្បីស្ដារប្រព័ន្ធសេដ្ឋកិច្ចជាតិអញ្ចឹងរាល់អ្វីដែលជាសរសៃឈាមនៃសេដ្ឋកិច្ចសម្រាប់ការរស់នៅសុខដុមរមនានិងរីកចម្រើនរបស់ប្រជាពលរដ្ឋអញ្ចឹងគេត្រូវតែអភិវឌ្ឍហើយក៏ប៉ុន្តែសួរថាតើការអភិវឌ្ឍហ្នឹងវាមានប៉ះពាល់អីខ្លះហើយវាមានផលចំណេញនិងខាតយ៉ាងម៉េចខ្លះនោះខ្ញុំជឿថារដ្ឋាភិបាលបានសិក្សាលម្អិតហើយតាក់ទងនឹងរឿងហ្នឹងប៉ុន្តែបងប្អូនប្រជាពលរដ្ឋមួយចំនួនក៏បារម្ភនឹងការដែលរដ្ឋាភិបាលត្រូវខ្ចីលុយគេទៀតណាត្រូវជាពាក់បំណុលទៀតដែលកូនចៅខ្មែរចំនួនក្រោយត្រូវសងទៀតណាប៉ុន្តែតកតូននឹងប្រៃជីកហ្វូណនតេជោនេះគឺជាការអភិវឌ្ឍមួយដែលពាក់ព័ន្ធទៅនឹង system មួយគេហៅថា BOT ហ្នឹងគឺកសាងបន្ទាប់មកអ្នកដែលកសាងហ្នឹងគេធ្វើការប្រតិបត្តិការដោយមានការយកផលចំណេញពីប្រៃជីកហ្នឹងទៅតែក្រោយពីចប់កុងត្រាដែលអ្នកកសាងហ្នឹងគេបានសិក្សាជាមួយជាប់កុងត្រាជាមួយរដ្ឋាភិបាលរយៈពេលប្រហែលឆ្នាំនៅពេលណាដែលផុតគឺគេបកគលរបស់ហ្នឹងមកឲ្យរដ្ឋាភិបាលកម្ពុជាជាកម្មសិទ្ធិរបស់យើងផ្ដាច់មុខក្នុងការយកផលចំណេញអំពីប្រៃជីកហ្នឹងប៉ុន្តែនៅក្នុងអំឡុងពេលដែលកំពុងអភិវឌ្ឍកំពុងតែប្រតិបត្តិការដោយអ្នកជីកមិនទាន់ផុតកុងត្រាគឺគេទទួលបានផលក៏ប៉ុន្តែនៅក្នុងការយកផលរបស់អ្នកដែលជីកនឹងក៏ដោយប៉ុន្តែក៏ជាសរសៃឈាមនៃសេដ្ឋកិច្ចរបស់សង្គមដែរតែរដ្ឋាភិបាលទទួលបានអ្វីខ្លះអំពីប្រៃជីកនេះហើយប្រជាពលរដ្ឋទទួលបានអ្វីខ្លះអំពីប្រៃជីកនេះបើយើងសិក្សាទៅជាពិសេសគឺពលរដ្ឋដែលរស់នៅតាមដងប្រៃជីកហ្នឹងគឺទទួលបានផលប្រយោជន៍ច្រើនណាស់បើយើងសិក្សាពីប្រព័ន្ធធនធានទឹកគឺយើងទទួលបានទឹកដើម្បីស្រោចស្រពទៅលើដីស្រែចម្ការហើយយោងតាមការអះអាងរបស់ប្រមុខរដ្ឋាភិបាលឃើញថាមិនឲ្យមានទឹកប្រៃអីហូរចូលមកដើម្បីឲ្យប៉ះពាល់ដល់ស្រែចម្ការរបស់ប្រជាពលរដ្ឋក្នុងការយកទឹកនឹងទៅប្រើប្រាស់ទេហើយមួយទៀតបើយើងនិយាយអំពីការធ្វើចរាចរណ៍ផ្សេងនៅតាមដងប្រៃជីកហ្នឹងក៏យើងមានផ្លូវសម្រាប់ធ្វើដំណើរស្រួលទៀតអានេះជាការអះអាងបរិរដ្ឋាភិបាលហើយក៏ជាគម្រោងប្លង់ពិតប្រាកដនៃការប្រើនៃការជីកប្រៃជីកនេះដែរអញ្ចឹងបើយើងសិក្សាលម្អិតទៅគឺផលប្រយោជន៍យើងចាប់ផ្ដើមទទួលបានបណ្ដាទៅហើយអញ្ចឹងយើងតែងតែនិយាយពីដើមមកគឺយើងធ្វើស្រែរំពឹងទៅទឹកភ្លៀងអញ្ចឹងបើសិនជាយើងមានប្រៃជីកមួយនេះប្រជាពលរដ្ឋដែលរស់នៅតាមដងប្រៃជីកហ្នឹងមិនតិចទេតាមធម្មតាគឺឆ្លងកាត់រហូតដល់3ខេត្តនោះដែលទទួលបានផលអំពីប្រៃជីកនេះអញ្ចឹងយើងសិក្សាទៅបើមិនមានអីត្រូវជំទាស់ទេតាមដែលខ្ញុំគិតទៅនឹងវាគ្មានអីត្រូវជំទាស់នឹងបញ្ហាហ្នឹងទេប៉ុន្តែយើងសួរទៀតថាតើប៉ះពាល់អ្វីខ្លះដល់ប្រជាពលរដ្ឋនៅពេលដែលយើងប្រៃជីកហ្នឹងដីស្រែចម្ការឬក៏ផ្ទះសម្បែងប្រជាពលរដ្ឋយ៉ាងណាប្រមាណ100គ្រួសារប្រមាណ1000គ្រួសារឬប្រមាណ10000គ្រួសារដែលប៉ះពាល់ទៅនឹងការជីកប្រៃជីកនេះខ្ញុំគិតថារាល់ការអភិវឌ្ឍវាតែងតែមានការប៉ះពាល់ហើយប៉ុន្តែខ្ញុំជឿថារដ្ឋាភិបាលនឹងសិក្សាលម្អិតអំពីការផ្ដល់សំណងជូនប្រជាពលរដ្ឋដែលមានផលប៉ះពាល់ហើយខ្ញុំជឿថាការសិក្សារបស់រដ្ឋាភិបាលគាត់ប្រកាសជាគិតទៅដល់ទីផ្សារខ្ញុំឧទាហរណ៍ថាដីស្រែប្រជាពលរដ្ឋប៉ះពាល់ប្រមាណផ្ទះសម្បែងលំនៅឋានហ្នឹងប៉ះពាល់ប្រមាណតើទីផ្សារបច្ចុប្បន្នដែល
เตะปอนตะนึงลำเนินทานหรือก็ได้ทลีเรื่องอย่างนะชมชื่อทารัฐบาลก็เกิดฉบับลอยหนึ่งประดอลสำน้องจูนไปเชียร์ปรอดฉบับลองปีปัญหาหนึ่งก็เอาเมียนเปียจอดประกันทารอการอภิวัตแต่การอภิวัตเลยเยอะเชียงบอกไปเชียร์ปรอดดังไปเชียร์ปรอดเจนปีลำเนินทานหรือก็แต่ชมชื่อทาปัจจุบันเพียบนี้รัฐบาลเรื่องศึกษาฉบับลอให้ก่อนดึงเมียนการดอสไรตรำเตยได้เตะตัวตัวหนึ่งการอภิวัตจิตปลายจิตนี่เชิงชมชื่อทามันเมียนปะปอลเราไปจีปรอดเตสำคัญคือเพื่อไว้ได้จีไปย้อยเราไปจีปรอดวิ่งนะเชิงแบบปะปอลชมชื่อทาหนึ่งเมียนสำนองตัวตามตีสา มันเมียนเตยยืงบรอมประมาณตีเปียปอนหนึ่งปัญหาหนึ่งเจ้ามาเตะจมตัวมาเตะจมตัวขยมสดับโดยจราอันตื้อcái đối chi mình chấm toa từ lời cả trịch bài trịch những tề cái đối chi chấm toa từ lời nẹt trịch từ mình chẳng biết thành nẹt trịch nhau bênนี้chấm trong dòng đào vô rồi là thay bị bà chẳng rồi là thay bà nắng nẹt ná chỉ nẹt can rồi là thay bà nắng còn chỉ nẹt trịch chẳng cả để chấm toa với đôi chi chấm toa trơn để nhom sẽ đáp đòi vô chất đã thấy cứ chấm toa từ lời dòng đài để cho để gì về thiênประสิทธิปัจจุบันเพียบนี้ให้หนึ่งสำหรับมหาบวรเทพได้หุ่นมันแน่ได้จีนอยู่รันไตรในปริจีนจากกัมพูชีได้กีจราในยีธาตะโกลหุ่นจังโดยซาแต่ผู้กอดจีนอนุวัตในแผนการนั้นเชื่อมสดับการจำตัวจิตราตัวจีจำตัวแต่เลยกอดตัววิ่งเหมือนแม่จำตัวแต่เลยปลายจิตเตจังใบยืงจีนไปช่างยืงยีธาปะจำตัวvà cả na dương vô tha rương nên chỉ rương trầm trấu dương mình cùi chùm toa tê vì pro dương còn mến trâu bị chăng cướp tờ rương nâng đai không niệm chỉ cái nào bạn vô bái để miền đến ca khóc nia nắng cù tê riêng là tê tu squat ca bật khlaเอาไว้để cù rì cúnเอาไว้để cù lược xa của cù lược xa từ vìพวกขนมกะอภิวัตจิตยืงเหมือนแมนโยกตุ่มดอกบกลโยมมาถวยจิกาไปช่างได้เปียปอนตัวนึงไปย้อยไปตะเกียดลายนี่จะเรื่องในชมศึกษาลมอัดให้กับบ้านหรือชบ้านนะเนี่ยคลาบะสันจิตเนี่ยเซนจิตเนี่ยการเรียนไทยบ้านให้ก่อนจิตเนี่ยอนุวัตขนมกาจิตปลายจิตนี้ปุ๊กกอดไปให้จิตมันไปช่างตีกับปันใจชุดเนี่ยจำตัวมาคางตีไอ้เมียนไปช่างได้แต่นั่งแต่เมียนไปช่างจังแต่เราถ่ายบากูถวยยังไม่จังยังตระศึกษาแต่เปียมวยและโสมใบและภาษามาสามปุดได้โลบานตระดังโยลโทต่างออกกันนึกแต่เมียนเนี่ยไปช่างเมียนเนี่ยเจประมาณประองแต่เจ้าจำลองยังจีมนุษย์ปฐจนทำนะการน่าไว้มวยได้มันสอบแต่ตามกำนัดบอกครูหรือมวยบกกุลได้จีเนี่ยถวยไว้มวยเจียบกกุลได้ยังมันสลายคือตายในจำตัวให้เธอไอ้ก่อนไปได้จังยังตระศึกษาอยู่มาแต่เพียรชราได้บรรดาสำหรับเนี่ยการทาวิบาลคือกอดเราบิจานาแต่เลยถ้าแต่กอดเฟื่องนั่งดำใบไปย่อยนาจังบัสันน่ะดำใบไปย่อยปฏิจิตให้แต่ตัวบอกพอลชรานดอลสกายสกสานบอกพิจิบรอดดอลเศรษฐกิจเจี๊ยกอดเฟื่องกอดเมียนตระสดับชรานแต่เลยกายจำตัวช่วยสดับไม่ได้จังเอาไว้ในบ้านพอลชรานคือกิเฟื่องจังศึกษาtới cứ khơiตรองจำเลยกันไหลนึงvà chương trình riêng từ tu squat cáp từ ngọc này tới là hay lại là cù sơ sa cù lợn sa này tới lại là ricon cay làm ó chẳng tới hai jầm nói mùi tiết để khi em đáp tới cứ dương tràn để cho bậc căn từ lời này căn rìa thay bà và cả na rìa thay bà lăng ắt phơi vay sót dương chào ta ắt phơi ấy sót ta bỏng rồi thay bà lăng mình thưa ấy sót ta mỏng tại nơi pe để rồi thay bà lăng phơi cả bị vót dương thắng phơi đầm bay vô chùm nanh là vô bài mà chân bỏ phơi dương cháu ta ắt phơi bàn tay nơi pe để phơi dương thà phơi đứng đưa đầm bay vô chùm nanh vô bài chân vị trí riêng bất việc chùm nanh như ảnh và bị pru còn chỉ nhận can ra thay bá còn miền gần chọc lối còn miền tu để tí nằm bay cả bị vọt sang cùng chẳng được pe na để có thứ cứ có tu ban trong đánh dưới đường thầm đá bị pru còn chỉ nhận can ra thay bá và còn mình thứขาดบองแต่งนโยบายระบบกวดขาดบองแต่งพอลจำได้ระบบประชีพรอดทางสังคมจีน
cho bà quạt thớ chẳng bà quạt đã thớ bà quạt ban chấm đánh nhoi bên này chấm đánh không chỉ riêng sớm anh ta bà không chỉ riêng sớm anh ta bàn tay nhom kết hà ở đây là hai bị bá nơi bây để thớ càng nghĩa à vậy để cái vô chất tự đạo bằng phật nút cứ Paul chấm đánh bao sòng cùng chiết Paul chấm đánh bao sòng cùng chiết riêng Paul chấm đánh to luôn chứ cứ chỉ cao mờ khơi nên chỉ cao về tầm lái rồi bao chỉ bồ rọt nên chỉ cao về tầm lái rồi bao chỉ bồ rọt bàn tay tu nị tì cả ta bạc cách đã sắm khăn là bao nhiêu can để thay bà nó cứ thưa ở vậy cướp bài giảng đâm bay Paul bây giờ bao sòng cùng đâm bay sẽ lấy sắc sáng bao chỉ bồ rọt chơi những cô sắc sáng là bắt lại nâng cái bàn tay chấm pu tha ca kết cầm nứt giang mấy nhung năng dương mình bán sắc xa làm ăn từ lưỡi này khang năng tê này dương bán sắc xa làm ăn tê từ lưỡi này ăn năng bên này ở đây để nhung xôm châu rùm này nhung cái này trong lưỡi tha rồi ca bị vót kích mình phật tê bị ca bạc bò là bỏ bị từ lưỡi bị chìa bọt dương cần tại nhung sân khâm tha đi là thay bán sắc xa làm ăn nông ca sòng sầm nón nô rồi ca bạc bò từ lưỡi bị chìa bọt dương đòiสังคมอย่างบดม่วมนะพิจารณาแต่เลยตีสาปัจจุบันดำไปขโมยปุกกอดเมียนพอลบะนั่นคือจีเรื่องเปิดบาให้เรื่องมวยเตี้ยขยมสมเอาการริกลต่างหลายกูแต่ริกลแบบสถาปนาให้กูแต่เลยการไปชังโดยการกิจพิจารณาพองเอาไว้ได้จีพอลไปจอยระบสังคมยังกระทำเมียนพอลไปจอยจานយើងគួរតែរកវិធីសាស្ត្រជួយឲ្យជំរុញនិងលើកទឹកចិត្តគ្នាវិញជាជាងការប្រឆាំងដោយសារតែការស្អប់ដោយសារតែការមិនពេញចិត្តចំពោះបុគ្គលអ្នកអនុវត្តឬបុគ្គលដែលដឹកនាំប្រទេសអាហ្នឹងវាដូចជាមិនសូវល្អប្រហែលទេវាមិនសូវល្អប្រហែលទេក្នុងនាមជាប្រជាជាតិខ្មែរតែមួយនោះអញ្ចឹងសូម្បីយើងជាគណៈបកប្រឆាំងឬគណៈបកក្រៅរដ្ឋាភិបាលគណៈបកណាក៏ដោយបាទមាននិន្នាការនយោបាយខុសគ្នាក៏ដោយក៏ប៉ុន្តែយើងគូគ្រប់គ្រងនៅអ្វីដែលជាការអភិវឌ្ឍនៅអ្វីដែលធ្វើឡើងដើម្បីផលប្រយោជន៍ជាតិរបស់យើងត្រូវតែជួយគ្រប់គ្រងហើយនឹងត្រូវជួយកែតម្រូវគ្នាបើយើងឃើញថាការអភិវឌ្ឍនឹងវាមានផលប៉ះពាល់យ៉ាងម៉េចឬក៏យ៉ាងម៉េចយើងលើកឡើងជាមតិមកថាឥឡូវយើងគួរធ្វើក៏ប៉ុន្តែយើងត្រូវគួរគិតទៅលើចំណុចនេះយើងគួរគិតទៅលើចំណុចនោះដូចជាខ្ញុំបានលើកថាបើប៉ះពាល់ដល់ប្រជាពលរដ្ឋយើងត្រូវដោះស្រាយជូនគាត់យ៉ាងម៉េចហ្នឹងគឺជារឿងដែលយើងត្រូវជួយលើកឡើងនិងផ្ដល់ជាយោបល់នានាទៅរដ្ឋាភិបាលអីចឹងទៅប្រសិនណាបើចន្លោះកន្លែងណាមួយដែលគិតមិនបានគ្រប់គ្រងជ្រោយនេះគ្រាន់តែជាការលើកឡើងរបស់ខ្ញុំទេប៉ុន្តែខ្ញុំជឿថាការធ្វើអ្វីមួយគឺគិតលម្អិតណាស់គឺមិនមានចេះតែធ្វើឬទេសូម្បីតែយើងធ្វើផ្ទះមួយធ្វើខ្ទមមួយក៏យើងត្រូវការពិចារណាធ្វើយ៉ាងម៉េចយ៉ាងម៉ាដែរបាទអញ្ចឹងសូមឲ្យបងប្អូនទាំងអស់ហ្នឹងហើយនឹងគ្រប់និន្នាការគណៈបញ្ញយោបាយទាំងអស់រៀនចេះគិតទាំងអស់គ្នាទៅណាអ្វីដែលមានប្រយោជន៍សម្រាប់ជាតិជួយគ្រប់គ្រងគ្នាលើកស្ទួយគ្នាជំរុញលើកទឹកចិត្តគ្នាធ្វើទៅដើម្បីឲ្យឆាប់បានផលចំណេញដល់ប្រទេសជាតិយើងអ្វីដែលមើលឃើញថាមិនត្រឹមត្រូវយើងជួយកែលម្អគ្នាទៅកុំដោយសារតែការស្អប់ឬការមិនចូលចិត្តបុគ្គលដែលជាអ្នកកាន់ប្រទេសជាតិហើយយើងចេះតែប្រឆាំងពីទឹកពីដីនោះយើងសួរស្ដាប់ទៅគូមិនល្អស្គរប្រហែលណាបាទនេះជាគំនិតរបស់ខ្ញុំបាទជាគំនិតរបស់ខ្ញុំខ្ញុំយល់ថាអញ្ចឹងការចូលរួមរបស់ខ្ញុំប៉ុណ្ណឹងហើយសង្ឃឹមថាបងប្អូនទាំងឡាយបានពិចារណាទាំងអស់គ្នាទៅហើយបើមានយោបល់អីជំទាស់អីយ៉ាងណានឹងខ្ញុំស្វាគមន៍ចំពោះការរិះគន់បាទអញ្ចឹងសូមថ្វាយបង្គំលានិងជម្រាបលាបងប្អូនទាំងអស់